ខ្ញុំបាទលំអនកាយគោរពនឹងជម្រាបសួរបាទដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាដែលនៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាដែលតែងតែនិយមចូលចិត្តសងសំណាងឆ្នោតយួនស្វាគមន៍មកកាន់ Channel អវងឆ្នោតយួនបាទថ្ងៃនេះដែរគឺ Channel អវងឆ្នោតយួនបាទធ្វើការចែកជូនដំណើរឆ្នោតយួនទៅពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាធ្វើការសងសំណាងបានដល់ free ទៀតហើយបាទនៅក្នុងថ្ងៃទី6ក្នុងខែទី5បាទជាស្រ័យបាទខែ6ឆ្នាំ2022គឺតែងតែមានលេខល្អៗឈុតបាទច្បាស់ពិសេសបាទសម្រាប់ធ្វើការចែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាហើយមុននឹងចូលដល់ការយកតម្រុយនឹងដែរខ្ញុំបាទក៏សូមឲ្យពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាកុំភ្លេចធ្វើការជួយឲ្យមេដៃឡើងលើម្នាក់មួយសម្រាប់ពុកម៉ែបងប្អូនប្រិយមិត្តដែលមិនទាន់បាន Subscribe កុំភ្លេចធ្វើការជួយចុច Subscribe បើកសញ្ញាកណ្ដឹងម្នាក់មួយដើម្បីទទួលបានតម្រុយល្អល្អឈុតបាច់បាច់ពិសេសពីចំណែវងជ្រាវថ្ងៃមុនគេបាទខាត់ពេលវេលាយូរទៅការយកលេខទាំងអស់គ្នាតែម្ដងទៅអាវលឆ្នោតចេញអីអាវលឆ្នោតចេញអីAwol snatching a